គឺថាស្ថិតនៅក្នុងរាត្រីថ្ងៃ10រោចរនុចខែផុតបុត្រនៅលើទឹកដីនៃភូមិភ្នតណតទេស្ថិតនៅឃុំរំដួលចំណុះវត្តរំដួលនិគមវត្តសមិទ្ធខេត្តប្រះតប៉ាំងនៅលើទឹកដីនៃភូមិភ្នតណតទេរបស់យើងខ្ញុំកាលអំពីសម័យដើមគឺថាចាស់ទុំលោកបានកសាងបណ្ឌមួយឲ្យឈ្មោះថាបណ្ឌសាមគ្គីលើកស្រុកឬក៏បណ្ឌអ្នកតាស្រុកចំណុចទី3គេហៅថាបណ្ឌដំបូកពីប្រុសភូមិភ្នតណតមានដំបូកដោះកប៉ុសនៅចំកណ្ដាលហើយដល់ឈានមកដល់សម័យបច្ចុប្បន្ននេះគឺថាដំបូកនោះក៏ត្រូវហូរចុះនៅទីទាបប៉ុន្តែនៅសល់ដើមស្លែងមួយមានអាយុកាលប្រហែលជា300ឆ្នាំកន្លងមកហើយអំពីអំណរចាស់លោកបានចែកឋានទៅអស់ទៅគឺរូបខ្ញុំបាទក្រកឡើងដឹកនាំពុទ្ធបរិស័ទទាំងអស់ដើម្បីនឹងសង់សាលាមួយឲ្យឈ្មោះថាសាលាខេមរាមហាសាមគ្គីនេះហើយគឺដោយអាស្រ័យព្រះឧបជានៃវត្តតលភិរិយដងមានជ័យសិរីវង្សារំដួលជាព្រះបិតាសង្ឃព្រះអង្គទ្រង់ប្រទានព្រះនាមនៅសាលាចាស់ហើយអំណរអំពីសាលាចាស់នោះមានភាពទ្រុឌទ្រោមទៅយើងខ្ញុំទាំងអស់ក៏បានរួមជាធ្លុងមួយសាមគ្គីធម៌ដើម្បីបង្កើតជាសាលាថ្មីនេះឡើងហើយសាលាថ្មីនេះក៏បានកសាងនៅក្នុងឆ្នាំរោងគឺខែផលគុណក៏បានសម្រេចជាស្ថាពរហើយសាលានេះសាងសង់ឡើងក៏ដោយអាស្រ័យទឹកចិត្តបងប្អូននៅភូមិស្រុករួមទាំងអស់ក៏ដូចជាបងប្អូននៅសហរដ្ឋអាមេរិកគឺមានលោកបងនាងព្រឹកបងស្រីនាងណាំបងនាងអេសជាមួយនាងសុកជាបងនាងរិចបងនាងថនបងស្រីមួយរូបទៀតដែលខ្ញុំមិនអាចប្រាប់ឈ្មោះបានហើយក៏ដូចជាក្មួយព្រៀងក្មួយស្រីរតនិងគ្រួសារដែលបានជាឧបត្ថម្ភគាំទ្រនៅក្នុងវិស័យកសាងសាលានេះទឹកប្រាក់ជាច្រើនរួមជាមួយនឹងបងប្អូនដែលធ្លាប់រស់នៅលើទឹកដីនៃភូមិភ្នតណតឥឡូវទៅរស់នៅរាជាណាចក្រកម្ពុជាមានលោកនាងនាងគ្រឿងបងស្រីនាងណៅក៏ដូចជាគ្រូនាងឡាន់គ្រូនាងសាយបងនាងសេងបងនាងញ៉ឡាក់ក៏ដូចជាក្មួយសវ៉ាតទៅជាគុណរបស់លោកគ្រូនាងគីមព្រមទាំងបងប្អូនជាច្រើនទៀតដែលខ្ញុំមិនអាចព្រៀបរាប់ឈ្មោះឲ្យអស់នោះទេនិយាយរួមនិយាយដោយឡែកគឺគណៈកម្មការអារាមាភិបាលវិនរួមនឹងពុទ្ធបរិស័ទខំចំណាយតាំងកម្លាំងកាយកម្លាំងចិត្តទើបកសាងសាលាខេមរាមហាសាមគ្គីលើកទី2នេះបានសម្រេចជាស្ថាពរហើយកសាងឡើងទៅដោយក្បូរក្បាច់រចនាបថដ៏ប្រណិតភាពដែលយើងមានវិទ្យានុភាពហើយនឹងមានកិច្ចញានុភាពនិងមានកិត្តិយសទាំងអស់ដោយសារតែយើងកាន់ព្រះពុទ្ធសាសនាណាកាន់ព្រះពុទ្ធសាសនាត្រូវតែស្ថិតនៅក្នុងផលណាផលនេះយើងត្រូវតែរៀនតាំងពីយ៉ាងកិច្ចរហូតដល់សមាធិនិច្ចសិលដំណើរការឬមួយក៏រតនាប្រសំសម្ដែងត្រាស់រិទ្ធសម្ដែងនៃតាមតប៉ុនផ្សេងទាំងអស់នេះយើងត្រូវទទួលធ្វើក្នុងកាយបុរាណសព្វបាតិកាយើងក៏ត្រូវការចេះយ៉ាងច្រើនបើយើងរៀនឲ្យសពពេញតាគូច្រើនដែរតែបើយើងមិនបានរៀនទេមានការខ្វះទៀតដែរនិយាយថាអង្គុយនៅលើគេមិនចេះសូត្របើយើងខ្វះទៀតដែរប៉ុន្តែឥឡូវខ្ញុំតល់ទៅថាមិនមែនដូចនោះទេគុំស្រុកទៅដល់របស់យើងគឺមានការជឿនលឿនបំផាត់គឺថាមិនចាញ់គូគ្នានេះឡើយដល់តែយើងចាញ់ស្រុកខាងក្រៅដែលក្រៅទៅប្រែតែយើងមិនបានរៀនទៅប្រែក្រៅទេការនោះមិនចាញ់ថាទៅលើគ្រូទៅវត្តបើថាលោកគ្រូទៅវត្តបានបង្កើតពេលរៀនមកប្រែទេអានោះតាមចិត្តលោកចាស់តែពុទ្ធបរិស័ទក៏ Anh riêng cái đó nè, nói tầm em luôn của
cái đốt dùng cái ná của tôi này làm nó của quân được rồi được tâm hay là được tốt cru với cái cru trên hay là cru về tiết để ban chôn một là tay một hạt nó được con dày quá hoặc được ta vào tương nào được cru ấy quá là ban khó được cru trên và chơi được đó chơi xong cùng rồi cho nó hai riêng trang này cứ chỉ càng mới nó được sao một phát thì cái gì đó đâu ai nên dùng được nào làm cho bác rồi cả việc càng ngay từ tới trong việc thi phần cho con em tôi cho đó mình mình cho dùng một cái nào làm cho bác hay là vậy chuột ở cái tôm quân ban vàรับnặng ra ngay một tổ thân thân trong quân nó còn dư tôm chuột có đau làm một cá cũng tốt dây ta thằng nó ពេលដែលកម្មវិធីកសាងសាលារួចស្រេចក៏បានធ្វើនៅពិធីបន់ឆ្លងជារួចស្រេចហើយខ្ញុំបាទក៏បានដឹកនាំពុទ្ធបរិស័ទនៅភូមិភ្នត់តណតទេឲ្យរួមគ្នាដើម្បីយកចង្ហាន់មករងចាមប្រសង់គូចបនិបាតប្រសាទដើម្បីនឹងមកជួបជុំគ្នាជារៀងរាល់ថ្ងៃដើម្បីងាយស្រួលក្នុងការបនិបាតនៃប្រសង់ពីព្រោះរដូវភ្លៀងមានការលំបាកហេតុដូច្នោះហើយពុទ្ធបរិស័ទបានចូលរួមដាក់បាតប្រសង់ជារៀងរាល់ថ្ងៃជាកិច្ចទំនុកបំរុងប្រសង់បួសត្រត្រង់នៅព្រះពុទ្ធសាសនាមិនតែប៉ុណ្ណោះសតខ្ញុំក៏មានបំណងដើម្បីនឹងចង់ឲ្យញាតិញោមជាពុទ្ធបរិស័ទបានសិក្សានៅប្រធរឲ្យបានចេះនៅប្រធររបស់ព្រះសម្មាសម្ពុទ្ធពីព្រោះយើងជាពុទ្ធមានឱកាសចន់ជារគោរពនៅព្រះពុទ្ធសាសនាបើសិនជាមិនចេះនៅប្រធររបស់ព្រះពុទ្ធទេឃើញថាមានការលំបាកមានតែរិទ្ធថាយើងជាកូនប្រុសបានចូលសាសនាបួសចូលក្នុងព្រះពុទ្ធសាសនាយើងបានសិក្សារៀនសូត្រនៅប្រធររបស់ព្រះសម្មាសម្ពុទ្ធយើងបានយល់ដឹងនៅអំពីទំនៀមទម្លាប់ប្រពៃណីវប្បធម៌ដោយឡែកដូចជាលោកយាយជាឧបាសិកាចាស់ឬក្មេងៗគ្នាមិនបានចូលសិក្សារៀនសូត្រនៅប្រធរអ្វីនោះទេណាមួយគឺថាអក្សរសាស្ត្រខ្មែររបស់យើងបើកបានតែទុំក្នុងវត្តអារាមតែប៉ុណ្ណោះហេតុដូច្នោះហើយគឺថានៅក្នុងខែស្រាប់ពេញបស្រាប់ខ្ញុំក៏បានចូលទៅកាន់អារាមដ្ឋានដើម្បីនឹងសូមការអនុញ្ញាតអំពីប្រឧបជាប្រពរហុសោតដើម្បីនឹងនិមន្តប្រសង់មកដើម្បីបើកជាសាលាសិក្សានៅប្រធរនៅពេលនោះគឺថាព្រះអង្គក៏មានភាពសមណោះរីករាយមានសទ្ធាដ៏ជ្រះថ្លាករណាចំពោះពុទ្ធបរិស័ទហើយក៏បានអរតនានិមន្តប្រសង់4ព្រះអង្គដើម្បីនឹងនិមន្តមកសម្ដែងនៅប្រធរក្នុងនោះមានលោកគ្រូនាមធម្មថិតគឺប្រធមាចារ្យក៏ដូចជាប្រធមាចារ្យនាមងាងប្រធមាចារ្យនាមសុខាប្រធមាចារ្យនាមជុងនៅទាំង4ព្រះអង្គដែលព្រះអង្គផ្លាស់វេនគ្នាដើម្បីនឹងអរតនានិមន្តមកដើម្បីសម្ដែងនៅប្រធរថាបានមានតាមបានប្រសពទីតាមដូចជាហោថាបានបាទសិនជាយើងចង់ចង្ហាន់ចេញមកដល់ទីនេះរំការប្រសពយើងបានបាត់មួយព្រោះហេតុដូច្នោះហើយខ្ញុំសូមអោយចំណងសាមគ្គីភាពចាំទៅមកពីថ្ងៃនេះដល់ប្រពុតដែលយើងចាំទុកជាទូរស័ព្ទតែមួយស្រឡាញ់គ្នាសាមគ្គីគ្នាអមក្រណែតគ្នាអមមើលថ្ងៃវិញអំឡាយគ្នាដាក់មានអរតស្រ័យណាក្រក៏ទៅអរតស្រ័យណាមានតែពីប្រតិបត្តិរបស់យើងគឺមានអ្វីសំខាន់ទៅទៅកើតចាស់គឺស្លាប់ប្រសង្គមពុទ្ធស្រុករបស់យើងឲ្យដូនតារបស់យើងតែកាត់ស្លាប់អត់អស់ជីវិតទៅហើយកាត់សប្បាយចិត្តថាកូនចៅទាំងអស់នៅក្នុងភូមិក្នុងតំបន់នេះចេះស្រឡាញ់គ្នាសាមគ្គីគ្នាលើកស្ទួយគ្នារែគុណត្រង់អា
เตเวสเวสรังกนาตายยันเวสารังเตนัสสะปัญญาอาสมานาคตังในกาไสลังเยียยามาโนยังญาตวาไสลังเตตันโนปังเตกุตยาให้มายังพันเตเวสเวสราคนาตายยันเวสารังเตนัสสะปัญญากัสสะมานาคตังในกาไสลังเยียยามาโนยังญาตวาไสลังเตตันโนพันเตตัตยาให้มายังพันเตเวสเวสราคนาตายยันเวสารังเตนัสสะปัญญากัสสะมานาคตังในกาไสลังเยียยามาโนยังญาตวาไสลังเตตันโนพันเตไสลังเตตันโนพันเตตัตยาให้มายังพันเตเวสเวสราคนาตายยันเวสารังเตนัสสะปัญญากัสสะมานาคตังใน สัมมาสัมพุทธัสสะ นะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะ พุทธังสรณังกัจฉามิ พุทธังสรณังกัจฉามิ ธัมมังสรณังกัจฉามิ ธัมมังสรณังกัจฉามิ สังฆังสรณังกัจฉามิ สังฆังสรณังกัจฉามิ ตุติยามปิพุทธังสรณังกัจฉามิ ตุติยามปิพุทธังสรณังกัจฉามิ ตุติยามปิธัมมังสรณังกัจฉามิ ตุติยามปิธัมมังสรณังกัจฉา ตุ มิ ติยามปิสังฆังสรณังกัจฉามิ ตุติยามปิสังฆังสรณังกัจฉามิ ตติยามปิพุทธังสรณังกัจฉามิ ตติยามปิสังฆังสรณังกัจฉา เป มิ สติเยมิ ปานาติปัญจาเวรมณีสิกขาปะทังสมาธิยามิ ปัตเนเตเนเวรมณีสิกขาปะทังสมาธิเยมิ ปานาเวรมณีสิกขาปะทังสมาธิยามิ ปัมเมสมัจจาจาราเวรมณีสิกขาปะทังสมาธิเยมิ สัมเมสมังกาจาระเวรมณีสิกขาปะทังสมาธิยามิ มาในปัญจสิกขาปะเตียนิสาทุกังกัตวาปมาเตนะนิจจกาลังสัมมารักขิตาปัง อามาปังเต เสเลนะสัพพะตัญญังเตเสเลนะภคสัมปะเตียเสเลนะนิพุตัญญังเตตัสมาเสลังวิโสทะเย สาธุสาธุสาธุทรงยโยมดังกายวิญญาณដែលលោកបានជួយថែរក្សារារាំងក្រោះកាច់ទាំងឡាយទាំងពួងមិនដែលចូលមកទៀតតបាតលើទឹកដីនៃពួកភ្នក់តំណនាងគុណចាប្រសិទ្ធទាំងឡាយតែជាមានសេចក្តីសុខដើម្បីមានជំនឿទូរពិតនៅទីណាក៏ដោយគឺថាពួកស្រុកដែលយើងខ្ញុំទាំងអស់មានតែសេចក្តីសុខនិងសេចក្តីចម្រើនគ្រប់គ្រួសារទាំងអស់ក៏សូមលោកតាអនុមោទនានៅកុសលផលបានហេតុបានកលតមួយចំណែកទៀតក៏សូមឧទ្ទិសយកទៅដល់ពុទ្ធព្រះវិរា
sama na orang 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 dari nak ada lomba berjiat gaya tuai turun dapat pemahaman dan sasana ความในสถานโน้ตเรียนตกลงลงไปในวงเงาะสอดสักตกมอเกียรติรัศการระบบเกียรติแห่งราปีนี้โลกนักหลายบ้านอันนี้จดทองเรื่องกิจการประกันเดียวโลกออนไลน์โน้ตผสมเรื่องการอนุตเนียผสมพรฟันมือจำได้กับมาตอกองมือจำได้เกี่ยวกับสมบัติจุดต่อสแกนเทวดีในสนามเทวดาเมียนประกันประพรมจันทร์ลมประมาสนามเทวดาทั้งหมดตึกเป็นอรุณเทวดาสกัดเทวดาภูมิเทวดาในวัตถุสังสรรค์ต่างๆได้ยังที่มันได้เกี่ยวกับชาวบ้านผสมอนุโมทนีผสมความมันอยู่มาต่อตอนได้ความได้มวยจำได้เกี่ยวกับสมบัติจุดต่อหน้าแบบบางสลับต่อให้จะเมียนเกียรติทุกมันก็คือผสมคนนู้นคือทางโดยอัตราผสมคนต่างๆได้ยังที่มันต้องเป็นแรงเรียนรู้ไอ้นี่พวกเราได้ผสมคนมันนู้นจุดต่อกระเตยเป็นเงี้ยนักทางโดยเชี่ยวเมียนหลงเยี่ยอย่างปุ๊บแต่บางสลับประกอบนำสไลด์นี่โอ้ยแข็งเลยจะมาเกิดในยาขังบอกสมุนนี่นะบอกอาระโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตตัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะมะยังวันเตอิเมจังตาโรปัญญาสเตมัสสะโตปันเตสังโฆอิเมจังตาโรปัญญาเยปะเกกอนนันโตอามังกังเทกะรังกังยะโสกายะโกเตยังเปมายังปันเตอิเมจังตาโรปัญญาเยเกเตเนตวังมัสสะโตปันเตกอนนันโตอามังกังเทกะรังกังกายะโสกายะตเตยังเปมายังปันเตกายะโสกายะ Ayah sokat tanda dikaca kepada sahabat Yahweh Pertama kalang wepak kepada dia ayah sahabat dan pertama kalang Kehiyam nuniwala vajana sadavome Sawanakalo yampatata dhamma sawanakalo yampatata dhamma sawanakalo yampatata namo tassa bhagavato arahato saranang gacchami tatayam putam saranang gacchami tatayam dhammam saranang gacchami sang tham mạnh cha sang khai cha ta re na mi me han nam ka no priya ve na han tva sa pe pa ta ve aneka antaraya pavela san to se sata sampute na vantara sate atacanta lai sa sahasa ke ve sate sata sahasa Minamiyana Sarasa Hanta Sampamanja Sankhaja Anarenamiyame Annamakara Nopiyavena Hansvasa Peyapatave Antaya Tevidya Sotase Satapave Kapyavan Hateng Jeteng Atene Kamanam Matu
ยาโพธิปาลังการัตเรสติเยมารัตตังการัตตังการัตโตอายาสมาอานันอาเตโรวิยการัญญจัตตังอุปาทเปตวาวิสุตตสังจามเนโพสกุณาสสะโนปาปะกะโหโตสกุณังนัตตังพุทเทนะเปียเวนะธรรมเปียนะเปียเวนะเปียนะเปียเวนะเวเนสเมตตาคาปาตาจันเมตตาคาปยาปาตาจันเนปเยโสกาปาตาจันเนโสกาอันตสาเปเปปาในโนเอปาวตาจัมปะเฮสัพพตังปุญญสัพพตังสัพเพเตเวนะปะตังตสัพพสัพพะเตสัตเตเยเตอนันตตันตสัตเตยะสิลังรักขันตสัพพเตเภวะเนเปรตานะกายจันตเทวตาตตาสัพเพปุเตปะลาปะตาปัจเจกานัยจะยาปะลังนรหันตานัยจะเตเจนรกังคนเทียมิสัพพะโสติเตมาติเตโยเนสัตมาติมาตตาปะระปะปัญญาตนาสัสสะปันตามีได้ตรงบ้านเนาะตรงบ้านอยู่ที่ติงโอ้ย เ
Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ